ាសូមស្វាគមន៍អស់លោកអ្នកមកកាន់ Channel ខ្មែរ Top ថ្ងៃនេះផងដែរ Channel ខ្មែរ Top របស់យើងខ្ញុំនឹងមានអត្ថបទព័ត៌មានពាក់ព័ន្ធជាមួយនឹង MV ដែលថាផ្អើលល្បីដៀលអ្នកប្រៃវែងនោះឥឡូវគឺថាលោកអាដាមពេជ្រស្រស់គាត់ចេញចាផ្សាមួយឃ្លាទៅកាន់អ្នកដែលចេញ MV បែបហ្នឹងចាដោយដែលប្រិមិត្តបានជ្រាបរួចមកហើយថាការពីថ្មីថ្មីនេះមានអ្នកលេងបណ្ដាញសង្គម Facebook ផ្ទុះប្រតិកម្មយ៉ាងខ្លាំងសម្បាទៅលើអ្នកផលិត MV ចម្រៀងមួយបាត់ដែលមានដៀលអ្នកប្រៃវែងកប់កប់មាត់យ៉ាងណាមិញងាកមកកណនី Facebook របស់លោកពេជ្រស្រស់បានបង្ហោះសារបន្ទាប់ពីទស្សនាវីដេអូរួចនៅលើបណ្ដាញសង្គម Facebook ថាអ្នកប្រៃវែងនិពន្ធបទចម្រៀងប៉ះពាល់អារម្មណ៍អ្នកប្រៃវែងហើយអ្នកប្រៃវែងក៏ផ្ទុះកំហឹងអញ្ចឹងគឺអ្នកប្រៃវែងខាងអ្នកប្រៃវែងសូមពិចារណាចុះខ្ញុំមិនកាន់ជើងខាងណាទេប៉ុន្តែសូមកំដត់គ្នាឯងតទៅទៀតអីព្រោះកើតមកឬគល់តែមួយទេដោយក្តីគោរពអំពីខ្ញុំពេជ្រស្រស់ថ្ងៃទី6ខែ7ឆ្នាំ2020ចានេះគឺជាពាក្យសម្ដីរបស់លោកអាដាមពេជ្រស្រស់ផងដែរដែលគាត់បាននិយាយបែបហ្នឹងមកកាន់អ្នកដែលផលិត MV និងឌៀលអ្នកប្រៃវែងហ្នឹងចាគឺថាអ្នកប្រៃវែងកុំឌៀលអ្នកប្រៃវែងដូចគ្នាអីព្រោះអីយើងអ្នកខាតតែមួយអញ្ចឹងណាចាសូមអរគុណអស់លោកអ្នកចំពោះការតាមដានដែលយកចិត្តទុកដាក់ជាមួយនឹង Channel ខ្មែរ Top របស់យើងខ្ញុំសង្ឃឹមថាអស់លោកអ្នកពេញចិត្តរួចជួយចុចពាក Like ក៏ដូចជា Subscribe នៅ Channel របស់យើងខ្ញុំផងដើម្បីទទួលបាននូវព័ត៌មានក៏ដូចជាវីដេអូថ្មីៗលឿនរហ័សមុនគេតែម្ដងចាសូមអរគុណសូមជម្រាបលា